បាទគោរពជម្រាបសួរពុកម៉ែបងប្អូនមកនេះតើមើលគូអីអ្នករស់ស៊ីដូចគ្នាឈ្មោះកដាលមកណាមកនេះដូចថាលក់ឲ្យចិនលក់ឲ្យចាមលក់ឲ្យវៀតណាមគេជឿលុយមកដល់ពេលលក់ឲ្យធូទិញភ្លាមលុយភ្លាមបងប្អូនណាបាទនេះទិញភ្លាមលុយភ្លាមតែក៏យើងត្រូវថ្លៃគ្នាក៏យើងកក់លុយឲ្យបងស្រីសិននេះបាទក៏លក់ឲ្យធូច្រើនដងហើយបាទបន្តមកទៀតយើងក៏ចេញទៅមើលគូនៅខាងឲ្យនេះខាងឯរាសភីបាទរាសភីនេះស្មាននៅតាមផ្លូវជាតិពួកនោះនេះក៏នាំចូលទៅដល់វាលស្រែចេញពីផ្លូវទៅ3 4គីឡូទៀតណាបាទនេះផ្លូវនេះរៀងនេះនេះបាទកាត់ទាំងវាលស្រែកាត់អីទៀតណាបាទទៅមើលគូឲ្យ3 4ក្បាលដំបូងឡើយស្មានណាទៅមើលឲ្យផ្លូវកស៊ូបាទខ្ញុំបើតិនទៅមើលមកផ្លេតអង្គបងវិញមកលក់គូវិញយោដល់ពេលអញ្ចឹងខំទៅមកចង់លងខ្លួនមកនេះទៅឡងជ្រៅនេះមកនោះមើលឡើងរាប់គីឡូដីចូលទៅក្នុងទៅទៅគាត់លក្ខណៈគាត់ចិញ្ចឹមគោនៅកដាលវាស្រែតឯងមកដល់បាត់ប៉ណ្ណាយើងចិញ្ចឹមតាមអញ្ចឹងវាគោវាត្រីភាពវាបានស៊ីល្អមែនឯងប៉ុន្តែយើងនៅតែមើលព្រោះគិតថាបើតែងត្រូវដល់ដឹកតាមមកផ្លូវស្រាប់ផុកនេះប៉ុន្តែមានផ្លូវផ្សេងមកតែមានផ្លូវផ្សេងស្រែខាងនោះចង់ងាប់អស់មកនោះអត់មានទឹកទេមកនេះអត់មានទឹកមានអីទេអញ្ចឹងបងប្អូនត្រូវការលក់គោទាំងក្រោលនេះសម្រាប់ឈ្មោះកដាលឈ្មោះអីបាទទិញបានគោល្អៗទៀតទៅមានធូរបានបាទលុយចិនលុយចាមលុយវៀតណាមគេថាតែជឿលុយយូយូលុយហេធូទិញភ្លាមលុយភ្លាមបងប្អូនណាបាទថាគូឈ្មោះកណ្ដាលថាគូអ្នកស្រុកគូអ្នកភូមិទេបាទតេតោមកទទួលទិញទាំងអស់បាទនេះទិញគូឈ្មោះអត់មកឈុតបាទមកគូអ្នកស្រុកនេះទិញអត់ត្រូវនេះរងថ្ងៃនេះគូទិញតាមឈ្មោះល្អជាងទិញតាមផ្ទះផងបាទទិញតាមឈ្មោះគាត់ដឹងថាគាត់ទិញមកថ្លៃឬក៏មិនមកគាត់អាចដឹងគាត់ហ៊ានរូស៊ីគាត់ហ៊ានខាតបាទទិញមកខុសហ៊ានខាតបើអ្នកស្រុកតែទិញមកឲ្យរឿងថ្លៃឲ្យតម្លៃគាត់ខាតគាត់ចង់ខាតទេអញ្ចឹងក៏លក់ចេញមកដូចគូត្រេះវ៉ាន់នេះបាទមានគូត្រេះវា3ក្បាលបាទហេតុឲ្យតម្លៃគាត់ថាលក់អញ្ចឹងខុសតម្លៃនេះ5000បាទបាទខុស5000បាទយើងក៏មកទេវិញទៅបាទនេះបងប្រុសនាំអ្នកនាំស្កលហេតុតាមការឡាយនេះបាទនាំតែមើលគូនេះកន្លែងគេចាំគូមកក្រោលតែឯងម៉ងនេះដល់វាលនេះតាមខែភ្លៀងខែអីមិនខ្វះរបស់របរហូបទេត្រីសាច់កែបន្ទង់ឲ្យនេះតែខែប្រាំងវារៀងពិបាកបន្តិចបាទរៀងពិបាកបន្តិចគោគាត់ល្អមួយសាច់មួយពីរទៅរឿងស្ទើសាច់អញ្ចឹងយើងអត់ត្រូវថ្លៃបាទត្រូវថ្លៃរងថ្ងៃគោទៅរឿងស្ទើសាច់ចង់លក់ថ្លៃអត់បានទេមកលក់អត់ចេញទេបាទនេះកន្លែងគាត់នេះបាទហើយតើមើលអាឈ្មោះនោះមួយទៀតនិយាយទៅគោឥឡូវនេះអ្នកតិចចិញ្ចឹមកាលពីសម័យមុនបើសិនជាមិនហ៊ានខាតគឺលក់មិនចេញទេសម្បីតែចង់ស្មើដើមក៏រត់បានដែរមកណាបាទដោយសារកាលមុននឹងស្រាប់ហើយគោខុសឡូវសាក់មួយគុណនឹង2ប៉ះណាគោមួយទិញកាលមុនមួយទិញឡូវបាន3ក៏មានដែរណាឡូវកាលមុនណាកាលមុនទិញពីមុនមួយមកទិញឡូវបាន3ហ៎ដល់ពេលអញ្ចឹងទៅវាមានខុសត្រឹមពាក្យកដាលខុសលើពាក្យកដាលទៀតអញ្ចឹងណាអញ្ចឹងមិនថាអ្នកថាមិនហ៊ានចិត្តដាច់ក្នុងការខាតគឺថាយើងលក់មិនទាន់ចាញ់ទេបាទលក់មិនកាន់ចាញ់ទេបាទនេះស្រះទឹកកាន់នេះនិយាយទៅកត្តាបកកថាកត្តាទៅមកវាជាធម្មតាមកព្រោះយើងទៅម្ដងវាឆ្ងាយវាយើងម្នាក់ត្រាប់ទៅថាឆ្ងាយហើយនៅកដាលវាតឯងមកបើមិនតែមានកហេតកាយក៏យើងមិនអាចតេតទូកនេះបានឆ្ងាយបើខែភ្លៀងចេញត្រាំរួចទេបាទព្រោះជីកផ្លូវកដាលវាស្រែបាទជីកកាត់វាស្រែមកបាទមើលនេះវងលើនេះបងប្រុសស្កលហេតុតាមកាលឡាយបាទមើលគោក៏អត់ត្រូវទេយើងមើលអត់ត្រូវក៏យើងលះមកទៀតវិញបាទនេះក៏លក់នេះមួយទៀតអានេះក៏លក់25000បាទគូលោកជិះឡាយឡងលក់អត់ចេញទេបងនេះអាឆាលីគាត់មួយផែនបាននេះបាបចាំក្រោលគាត់ពាក់មីគាត់ផើមពេញក្រោលហ្នឹងពួកឆាលីពួកឆាលីស្រឡាញ់តែពួកវាគាត់ថាសាច់ធ្ងន់ធ្ងន់ណាស់បាទនេះបាទចាំមើលដេញវាឈូបាទឈូស្អាតហ្នឹងក្រាស់ល្អចឹងនេះគេមកកតលតលបាទ
ពួកអាឆាលេក្នុងក្រៅធំបើថតរូបភាពគឺអត់ធំទេកូនក្នុងក្រៅធំកូនណាដល់ពេលយើងថតរូបភាពវាអត់ស៊ីកាមេរ៉ានេះពួកឆាលេប៉ុន្តែធំដឹងថាធំដល់ហើយពួកអាពួកវាសបល់យ៉ាងកទុយយ៉ាងឯងកទុយវាភាគច្រើនកូនឆាលេគេចាប់ក្បាល2បាទចាប់ក្បាល2កូនខ្ញុំក្នុងក្រៅឆាលេឆាលេ3 4នោះតែគេចាប់ក្បាល2ទាំងអស់វាខុសពីកូនយើងបាទចាប់ក្បាលមាន2មាន2បាទនេះគឺថាអត់តន់ត្រូវថ្លៃទេបន្តមកយើងមកដល់ផ្ទះគឺថាយើងនេះនេះគោវាធូលនេះងួយឆាលីដែរនេះបាទតែកាយអត់ពីពីទាំងអស់ឆាលីតែពេលហ្នឹងទៅយើងប្រកាន់កាយមិនកើតពួកគូនេះពួកវាចឹង100បាត់នេះអានេះចេញទៅវ៉ាន់ពីដឹកបាទចេញពីដឹកបាទបាទគោក្រោះវាធូលបាទចូលរងៃចេញរងៃបាទចូលរងៃចេញរងៃនេះបាទគោនឹងសល់ច្រើនណាស់នេះមានឆាលីជិបកូនក៏មាននៅចេញឆាលីមួយឈុតដល់នេះឆាលីឈុតធំចេញទៅនេះតើគាត់ថាទិញស្រួលលក់ស្រួលមកណាស់បាទត្រូវការលក់គោទាំងក្រោទាំងក្រោកុំភ្លេចតាក់ទងមេធូមកណាស់បាទនេះបងប្អូនត្រូវការលក់រេរាយវាអត់បានលុយដុំមកលុយមេធូបាទ50ទិញទាំង50អញ្ចឹងវាស្រួលបាទទិញបាញ់ថ្នាំទិញបាញ់ថ្នាំមកណាស់បាទនេះអញ្ចឹងបងប្អូនកុំភ្លេចមានគោលក់ទាំងក្រោទាំងក្រោតាក់ទងមកត្រូវការដូរក៏បានត្រូវការទិញក៏បានត្រូវការលក់ក៏បានបាទមេធូគាត់ថារឿងបញ្ហារឿងគោថាដោះស្រាយមេធូបានហើយនេះមេកំមួតក្បាលនេះបាទសាមី5000ហើយនឹងមេតាលេទាំងអស់វាមាន4ក្បាល4ក្បាលតម្លៃលក់ 13,500 បាតក្នុងមួយក្បាលមកគិតជាដុល្លារមកក្រឹប400ដុល្លារមកគិតទាំងអស់វា 1,600 ឡាអញ្ចឹងណាបាទមកលុយបាតទាំងអស់នេះវា 54,000 បាតហើយបើលុយខ្មែរវាស្មើនឹង 6,600,000 អញ្ចឹងណាបងប្អូនចង់ដក1ក្បាលចង់យកទាំង4ក្បាលយកទៅ2ក្បាលយកទៅ3ក្បាលអត់បញ្ហាទេគោវាទូស្រួលបាទចង់ដកមួយក្បាលនេះបាទបងប្អូនត្រូវការទិញចិញ្ចឹមទាំងអស់ល្អនេះមកឈុតមាន4ក្បាលនេះកំមកំមសេរីសេរីគ្នាបើថាផើមផើមសេរីគ្នាពួកនេះណាបាទដុល្លារវាស្មើនឹង1600ដុល្លារបងណាបាទមាន4ក្បាលបាទបងប្អូនត្រូវការទៅទៅមក4ក្បាល1600ដុល្លារវាស្មើនឹងឲ្យ 54,000 បាតវាស្មើនឹង 6,600,000 លុយខ្មែរបងប្អូនណាបាទចៃគ្រប់លុយទៅខ្លះបងប្អូនត្រូវការលុយណាក៏បានដែរបាទហើយនៅមានច្រើនច្រើនទៀតមានមេកូនមានអីទៀតបាទតើមកទៀតនេះចេញមក3ក្បាលទេច្បាស់បាទចេញ3ក្បាលទៀតបាទលក់ចេញទិញចូលលក់ចេញទិញចូលជាប្រចាំថ្ងៃបងប្អូនណាបានឲ្យត្រូវការលក់ត្រូវការទិញទៅមេធូបានបងប្អូនណាបានរលបញ្ហារឿងគោទៅមកសួរនៅបានទៀតបងប្អូនណាអត់បញ្ហាទេបានមានមេផើមចិត្តកើតក៏មានមានមេអប់កូនក៏មានងារមាននិយាយទៅវាគោវាមានចានឋានណាបានហើយត្រូវការលក់ត្រូវការដូរទៅមកបានមិនភ័យទេឬចង់បានគោបើថានៅចិត្តខាត់ប្រទីបតែជីមកទេធូមកមិនខ្វះទេគោមើលបានមានជាប្រចាំថ្ងៃបងប្អូនណាមានជាប្រចាំថ្ងៃបានគោកលោគោសាច់គោចិញ្ចឹមគោអីក៏មានដែរបានអាយនេះមីកូនធំនេះបាទមីដូចគោខ្មែរប៉ុន្តែដូច5000កូនមីកូនមីនោះបាទមីនេះគីឡូក៏ដល់ហើយមិនលក់តម្លៃគីឡូតម្លៃ30000ស្ដើងនេះ32000